ងមកនេះអត់មានដំណឹងពីអខើសោះខ្ញុំស្មានធានាស្លាប់បាត់ទៅហើយមួយជីវិតនេះខាត់បានជប់នាងហើយចង់ជួយដំណាក់ព្រះអង្គម្ចាស់បីទៅរួមម្នាក់ទៅគឺពិបាកជាងសម្រាប់មនុស្សម្នាក់ទៅទៀតវិជាគុណរបស់គេប្រកបជាខ្លាំងកាយណាស់ហើយយីឬមួយក៏ឬមួយយ៉ាងម៉េចគ្មានអីទេគ្មានអីទេខ្ញុំស្មានថាមួយជីវិតនេះលែងបានជួបអខើទៀតហើយមិននឹកស្មានថាពីថ្ងៃមុននេះមានដំណឹងចេញពីក្នុងដំណាក់នៃអង្គម្ចាស់ថានៃអង្គម្ចាស់ត្រូវឃាតករចាក់របួសធ្ងន់ខ្ញុំក៏ចូលក្នុងដំណាក់មើលនៃអង្គម្ចាស់ប៉ុន្តែឃាតករមកធ្វើឃាតគាត់មែនតែគាត់របួសធ្ងន់នឹងធ្វើពុតទេថាម៉េចធ្វើពុតទេពេលដែលខ្ញុំបានទៅជួបគាត់គាត់ភ្ញាក់ផ្អើលដូចជាលោកក្នុងពេលនេះអញ្ចឹងគាត់គ្មានត្រូវរបួសអីបន្តិចសោះនៃអង្គម្ចាស់ក្រែងនៃអង្គម្ចាស់ត្រូវរបួសធ្ងន់ទេគឺយើងផ្សព្វផ្សាយដំណឹងខ្លាំងខ្លៃដល់បីឲ្យស្ត្រីមានការធ្វើប្រហែលយើងអាចចាប់ពវិបបានទៅរកអញ្ចឹងអ្នកអមចាស់ជួបនឹងឃាតករនោះខ្លាំងខ្លាយទេពិតជាមានរឿងបែបមិនមិនតើអ្នកណាធ្វើឃាតអមចាស់អ្នកជាម្ដាយរបស់ខ្ញុំគាត់ជាឪពុករបស់កូនមិនមែនទេគេមិនមែនជាឪពុកខ្ញុំទេគេជាមនុស្សក្បត់អូសាន់កុយអ្នកគ្រូខ្ញុំនិយាយថាគឺគេសម្រាប់ពុកខ្ញុំខ្ញុំត្រូវសម្រាប់គេដើម្បីសងសឹកជូនពុកខ្ញុំនិយាយប្រាប់អ្នកណាជាគ្រូនេះហេតុអីក៏គេនិយាយប្រាប់នាងជឹងយ៉ាងទៀតនាងថាអ្នកណាជាពុកនេះខ្ញុំមិនដឹងទេអ្នកគ្រូខ្ញុំថាមានតែម្ដាយខ្ញុំទេទើបអាចនិយាយប្រាប់ខ្ញុំបានអ្នកអង្គម្ចាស់កំប្រកាន់នឹងនាងអីអ្វីក៏នាងមិនដឹងដែរនាងត្រូវគេបោកប្រាស់ទេអាចធ្វើកុំនិយាយប្រាប់ឆាប់ហៅពុកទៅកូនមិនហៅទេមិនហៅទេអ្នកខកខ្ញុំគេមិនមែនជាពុកខ្ញុំទេអាពុកខ្ញុំស្លាប់ទៅយូរហើយពុកខ្ញុំស្លាប់យូរហើយនាងមិនព្រមហើយយើងថាជាពុកគឺមិនមែនជាកូនស្រីរបស់យើងទេយើងកុំអាចទុកនេះរត់ដែរទូខ្ញុំខំមិនចាំមិនចូលអខើយ៉ាងណាក៏ដោយក៏នាងមិនព្រមទទួលស្គាល់អ្នកអង្គម្ចាស់ដែរក្រៅមកអ្នកអង្គម្ចាស់បានស្ទាបជាមួយខ្លួនឯងថាម៉េចនៅក្នុងស្ថានភាពបែបនេះក៏នឹងមានចិត្តកែអាចជាមួយទៀតខ្ញុំនៅជាមួយអ្នកអមម្ចាស់ជាង20ឆ្នាំខ្ញុំដឹងពីចរិតគាត់ច្បាស់ណាស់ឲ្យតែគាត់ចង់សម្លាប់មនុស្សម្ដងណាគាត់តែងតែយកដៃគាត់ស្ទាបជាមួយអាយ៉ាអាកញ្ចក់នោះនៅចំពោះមុខយើងស្ទាបជាមួយពីដងអញ្ចឹងចង់សម្លាប់យើងពីលើកហើយរឿងនេះគ្រោះថ្នាក់ខ្លាំងណាស់បានជាខ្ញុំអញ្ជើញលោកម្ចាស់មកគឺចង់ឲ្យលោកជួយខ្ញុំអ្នកកំរំអីទោះជាអ្នកមិនហាមាត់ក៏ខ្ញុំជួយដែរតែជួយយ៉ាងម៉េចទៅពេលដែលអាខើធ្វើឃាតអ្នកអមម្ចាស់គេខ្លាចបន្លំជាស្រីស្នំលោកម្ចាស់អួយគេជាមនុស្សដែលព្រះអង្គសព្វតិជាងគេបើសិនលោកទៅទៀមទីយកនាងមកវិញតាមខ្ញុំយកអ្នកអមម្ចាស់ប្រកាសទីទុកមុខឲ្យលោកដូច្នេះខ្ញុំសុំឲ្យលោកម្ចាស់អួយចេញមុខសុំឲ្យគេប្រគល់អាខើឲ្យលោកកាត់ក្តីវិញមិនមែនទេមិនមែនទេអ្នកមិនដឹងទេក្រោយពេលដែលខ្ញុំដឹងថាអាខើមានរឿងខ្ញុំបានទៅសុំព្រះអង្គឲ្យលែងនាងទៅហើយមនុស្សស្មាត់ថាគេអក្រក់ដោយយកស្រីផ្សេងមកឲ្យខ្ញុំមើលថាស្រីនោះជាឃាតករវ៉ាន់ខឺអឺដាវីវ៉ូនោះគឺថាស្រីនោះខ្ញុំធ្លាប់ស្គាល់ដែរដូច្នេះខ្ញុំក៏ថាគេជាវ៉ាន់ខឺអឺហើយនាំគេចេញមកពេលនេះខ្ញុំមិនអាចត្រឡប់ទៅវិញសុំគេមើលឃាតករមែនទែនបានទេបាញ់ចឹងគេចឹងមិនដែរប៉ុន្តែនឹកឡើងវិញអាចឃើញជាគូមកការរបស់អ្នកនឹងប្រអមម្ចាស់ទូយ៉ាងណាក៏គាត់មិនសម្លាប់នាងដែរតាំងខ្ញុំយល់ប្រអងខឹងមកពីអាចឃើញមិនព្រមទទួលស្គាល់គាត់ទេពាក្យចាស់លោកពោលថាទូជាខ្លាសាហាវយ៉ាងណាក៏មិនស៊ីកូនខ្លួនឯងដែរខ្លាសាហាវមិនស៊ីកូនឯងទេខ្ញុំមានតែបញ្ចុះបញ្ចុះឲ្យអាខើហៅអ្នកអមម្ចាស់ថាពុកមិនបាន
មិននឹងឲ្យកូនយើងយកចោលធ្វើជាឪពុកកើតបងមកដល់ហើយត្រូវហើយបងមកហើយបងមកហើយបងមកហើយពាក្យសម្លេងបែបនេះប៉ុកក៏ជាមានផ្លូវហើយអាខើមិនតាន់ស្លាប់ទេយើងនៅមានសង្ឃឹមបានជួបអាខើប៉ុន្តែអាខើពេលនេះនៅក្នុងកណ្ដាប់ដៃអ្នកអង្គម្ចាស់បងលឺហើយអ្នកអង្គម្ចាស់ថាចង់សម្លាប់អាខើទុកចិត្តចុះបងនឹងរកមធ្យោបាយជួយអាខើនិយាយរួមមិនអាចឲ្យនឹងយកអាចរៃធ្វើឪពុកបានទេហ៎អញ្ចឹងមានតែលោកសောင်းនេះជាឪពុករបស់ខ្ញុំកុំក្បត់នឹងបងកុហកបងច្រើនឆ្នាំហើយអាឃើញជាកូនអូននឹងគេសំឡេងអាយមិនតន់ស្លាប់ទេម្នាក់យើងខានជួបគ្នាច្រើនឆ្នាំហើយលោកមិនចៅអ៊ុយខ្ញុំមិននឹកស្មានតែលោកលោកនៅទីនេះសោះលោកម្ចាស់អើយនេះជារឿងរបស់ពួកខ្ញុំទេលោកទៅវិញចាមិនទៅទេអ្នកទាំងពីរជាឪពុកម្ដាយកើតរបស់អាខើក៏ជាឪពុកម្ដាយខ្ញុំដែរចង់ទៅទៅទាំងអស់គ្នាចង់ស្លាប់ស្លាប់ទាំងអស់គ្នាជីតាវៀននេះអូសាន់គុយបើឯងក្រាន់បើសម្រាប់ទាំងយើងទៅអូស៊ីប៉ៅឯងស្មានតែយើងមិនសម្រាប់ឯងនេះឯងនៅជាមួយពួកក្បត់យើងទៅសម្រាប់ឯងសំទូលព្រះអង្គតាមក្រោយក៏មិនយឺតពេលដែរអានិយាយពីអ្នកក្បត់មួយណានិយាយពីខ្លួនឯងហ៎សុំឲ្យតែសង្កចានេះជាណាក៏ឯងមិនដឹងដែរឯងស្រាប់ទៅក៏មិនដឹងថាហេតុអីផងប្រុសទ្រង់ប្រាំហាត់មិនកែឈ្មោះមិនដូចតកូនពេលនេះជាលោកសង្កក៏ប៉ុន្តែកាលពីមុនយើងជាចៅលីជាឆឹងថាម៉េចលោកគឺជាមេចៅលីជាឆឹងអូសៀវបើឯងស្រាប់ទៅឯងបិទភ្នែកចិត្តហើយទេសម្រាប់ណាយយ៉ាហេយ៉ាអូយ៉ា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 អូអត់ពួកគេចេញទៅក្រៅអ្នកគ្រូលោកគិលីជីឆឹងត្រូវហើយគេនិយាយថាលោកបានស្លាប់នៅសមរភូមិបាត់ទៅហើយតែលោកមិនទាន់ស្លាប់សោះអាខើជាកូនស្រីបង្ការរបស់លោកមែនទេត្រូវហើយយើងគួរតែសម្រាប់វាតាំងពីដំបូងម្ល៉េះឯងនៅស្ងៀមអាខើសម្រាប់ឯងមិនបានថ្ងៃនេះយើងសម្រាប់ឯងដល់តដៃពិតជាប្រសើរមែនថ្ងៃនេះមេចៅល្បីជាងគេនឹងជន់ក្បត់បានមកជួបគ្នានៅទីនេះហើយហើយនឹងមានស្រីស្អាតលេខ1នៅលើលោកនេះនឹងអ្នកខ្លាំងប្រកែកលេខ1នៅលើលោកនេះទៀតផងហើយនឹងកម្ពូអ្នកល្បីជាងគេនៅលើលោកនេះទៀតតើដូនជីជាអ្នកណាមិនក៏សម្ដែងប្រហើនម្ល៉េះយើងជាអ្នកណាអ្នកគីជីអ្នកគ្រូរបស់ខើកូនស្រីនាងយើងបីតមែនតែយើងមិនមែនជាគ្រូវាទេហើយតែយើងបង្ហាត់វិជ្ជាគុណដល់វាព្រោះចង់ឲ្យវាសម្លាប់មនុស្សក្បត់នេះហេតុអីហេតុអីមកជាអ្នកធ្វើអញ្ចឹងពួកខ្ញុំគ្មានគំនុំជាមួយអ្នកទេគ្មានគំនុំសេប៉ាងនិយាយប្រាប់ពួកគេទៅថាអ្នកគ្រូជាអ្នកណាចាំស្ដាប់អ្នកគ្រូខ្ញុំគឺជាកូនស្រីបង្កើតរបស់ស្ដេចយ៉ងចិនរាជការមេងពនាងឆាងភិញល្អល្អណាស់កាលមុនអាត្មាធ្វើឲ្យបិតាពនាងសកុតថ្ងៃនេះពនាងមករកអាត្មាសងសឹកចាត់កម្មចុះអាត្មាសកុត
ក្នុងព្រះហររបស់ព្រះនាងគឺជារឿងល្អណាស់សម្រាប់មកបានយើងគោរពលោកជាអ្នកក្លាហានយើងទុកឲ្យលោកសម្លាប់សត្រូវមុនហើយទៅយើងសម្លាប់លោកជាក្រោយអរព្រះគុណពេលនេះយើងសម្លាប់អីអីប្រកាសជាមិនអស់ចិត្តព្រះនាងសូមលែងគេមកចុះទុកឲ្យអាត្មាប្រយុទ្ធស្លាប់រស់ជាមួយនឹងវាចុះបានខ្ញុំចុះចាញ់ខ្ញុំមិនចង់ស្លាប់ទេខ្ញុំចុះចាញ់ខ្ញុំចុះចាញ់យូចុះឯតពីគឺឆ្កែដូចគ្នាស្មានម្ដងរីឆ្កែមែនត្រូវប្រាជ័យដល់សាមមនុស្សថោកទាបឯតពីនេះសោះថ្ងៃនេះយើងសម្លាប់អាថោកទាបឯតពីឈប់សិនចិត្តតាំងវិញនេះលោកម្ចាស់អួយក្រៅពីប្រមាណអ្នកនេះមិត្តភ័ក្ដិលោកដតីទៀតត្រូវខ្ញុំឃុំនៅអ៊ូហ្វាន់យិនទាំងអស់បើសិនលោកប៉ះពាល់សម្ដេចតែបន្តិចយើងនឹងសម្លាប់ពួកគេចោលទាំងអស់អ្នកគ្រូពួកគេសិតតែជាមិត្តភ័ក្ដិខ្ញុំទេគឺមិត្តភ័ក្ដិខាងប៉ាមេដីនឹងដំណាក់ប្រអងចាំមកមិនចាប់ដល់លេងសម្ដេចទៅអ្នកគ្រូខាងនេះពួកវាគ្នាច្រើនណាស់ទើបយើងសម្លាប់អ៊ូសានគួយបានមើលទៅមិត្តភ័ក្ដិរបស់ខ្ញុំក៏ត្រូវស្លាប់ដែរអ្នកគ្រូមានវិជ្ជាគុណប្រកែកណាស់ចង់សម្លាប់អ៊ូសានគួយមានឱកាសច្រើនណាស់មែនទេនេះប្រងថ្ងៃនេះបើសិនជាយើងសម្លាប់គ្នាដោយខ្ជិលខ្ជាបែបនេះគឺគ្មានន័យទេឬយើងផ្លាស់ប្ដូរគ្នាទៅផ្លាស់ប្ដូរយ៉ាងម៉េចលោកយុប្រំដោះលែងពួកខ្ញុំចេញពីទីនេះខ្ញុំប្រាប់អ្នកគ្រូកុំឲ្យសម្លាប់លោកមិនមិនបានមិនអាចលែងអាក្បត់នេះបានទេលោកម្ចាស់អើយលោកជួយឲ្យខើផងទៅអើខើមិនមែនជាមិត្តភក្តិខ្ញុំហើយក៏មានទំនាក់ទំនងអីជាមួយខ្ញុំខ្ញុំពិបាកឲ្យព្រះអង្គដោះលែងនឹងឬមួយចេះចុះអ្នកលើកអាខើឲ្យខ្ញុំមក
ចឹងនេះជាគូដណ្ដឹងរបស់ខ្ញុំហើយអញ្ចឹងខ្ញុំអាចឲ្យអ៊ូសានគុយដោះលែងនឹងហើយមែនទេអ្នកប្រុសម្ចាស់ខ្ញុំនឹងលោកគឺទឹកទន្លេមិនមានទឹកដងខ្ញុំល្អលោកក៏ល្អលោកល្អនឹងខ្ញុំខ្ញុំរត់តែល្អនឹងលោកដែរមែនទេត្រូវហើយអញ្ចឹងសុំលោកដោះលែងអាខឺផងទៅអាខឺមិនបានហេតុអីនេះមិនមែនជីវិតភ័ក្រលោកផងតែជាប្រពន្ធខ្ញុំណានេះប្រពន្ធរបស់លោកទើបតែយកព្រមលោកអាខឺឲ្យខ្ញុំណាលោកមិនជឿសូកាត់ទេអញ្ចឹងពេលនេះអាចទៅបានហើយណាអកុនអកុនអ្នកគ្រូប្រងជួយជូនពួកខ្ញុំចេញពីក្រុងខុនមិញផងហើយឲ្យអ្នកប្រុសនឹងពនាងទៅរាជធានីជាមួយនឹងពួកខ្ញុំដើម្បីរៀបអផ្សេងលោកដឹងស្រាប់ហើយនៅទីនេះទៅហៀនលោកច្រើនណាបើសិនជាអត់មានអ្វីធ្វើជាធ្នូខ្ញុំដូចជាមិនទុកចិត្តសោះមែនទេបានចប់សិនប្រងរំខានលោកអីប្រងខំជួនពួកខ្ញុំមកដល់ទីនេះដោយផ្ទាល់នេះទាំងអស់គ្នាសូមអរគុណច្រើនហើយពុកយ៉ាងម៉េចដែរអាកូនមិនដាច់ឡើយពីឪឯងមែនទេអីស៊ីប្រយ័ត្នខ្លួនតិចណាឯងក៏ព្រួយអីពុកមិនអីទេពុកត្រូវប្រយ័ត្នផងពុកឪឯងមិនមែនកូនក្មេងណាចាំបាញ់និយាយច្រើនធ្វើអីអីសៀកកុំនិយាយច្រើនសៀបាតើយើងបាទពនាងចៃរៀបដំណើរអ្នកនោះជាឪពុកអញហើយមិនមែនទេពុកខ្ញុំស្លាប់តែយូរហើយថ្ងៃក្រោយខ្ញុំនៅបំរើអ្នកគ្រូតែម្នាក់គត់យើងមិនអាចធ្វើជាគ្រូឯងបានទៀតទេហេតុអីទៅដល់ពេលនេះហើយចាំអ្នកគ្រូប្រាប់ឯងទៅចឹងក៏ឯងអាយុ2ឆ្នាំអ្នកគ្រូ3ឯងចេញពីដំណាក់សម្ដេចភិញស៊ីអ្នកគ្រូបង្ហាត់វិជាឯងព្រោះចង់ឲ្យឯងសម្រាប់អ៊ូសានគួយមិនស្មានដល់អ៊ូសានគួយមិនមែនជាឪពុកឯងលីចើឆឹងទៅបានជាឪពុកឯងពេលនេះនឹកឃើញឡើងវិញអ្នកដែលកំសត់ជាងគេគឺជាឯងមិនមែនទេមិនមែនទេអ្នកគ្រូក៏ហក់ខ្ញុំពុកខ្ញុំស្លាប់តែបាត់យូរហើយអ្នកគ្រូនិយាយប្រាប់ខ្ញុំអញ្ចឹងអ្នកគ្រូប្រាប់ខ្ញុំតោះពីខ្ញុំតែម្ល៉េះព្រោះយើងជាកូនស្រីស្ដេចឆឹងចិនគឺពនាងឆាំងភេងយើងចង់ឲ្យឯងសងសឹកជួយយើងតែមិននិយាយការពិតប្រាប់ឯងធ្វើបែបនេះចំពោះឯងគឺព្រៃផ្សាយពេកហើយហេតុអីធ្វើបែបនេះចំពោះខ្ញុំខ្ញុំស្អប់អ្នកគ្រូណាខ្ញុំស្អប់អ្នកទាំងអស់គ្នាណាអ្នកដែលបង្កើតខ្ញុំរវល់នឹងខ្ញុំអាយអ្នកដែលចិញ្ចឹមខ្ញុំធំដល់ក្តីហើយឲ្យខ្ញុំមកសម្លាប់ពររបស់ខ្លួនហេតុអីគឺអ្នកគ្រូប្រេងផ្សាយម្ល៉េះហេតុអី
សិស្សច្បងជួយទៅភ្នែកមនុស្សចឹងឡើយអូសិស្សបងសៀប៉ាឲ្យនាងនៅស្កាត់ស្គៀមចឹងព្រះនាងយើងបាននិយាយគ្នារួចហើយសម្រាប់ទូនមកគុំចុះលោកគ្រូអ្នកគ្រូមិនចង់សងសឹកទៀតទេគាត់ណៃចិត្តហើយគំនុំរបស់ពួកលោកមើលទៅទូតតំណោះទេមិនបានទេតំណោះរវាងខ្ញុំនៅអូសានគុយមិនតត់ចប់ទេលោកបងចាំងលោកបងចាំងលោកចៅអ៊ុយមានកាអីយើងធ្វើដំណើរទៅក្រុមបែបនេះគ្រោះថ្នាក់ណាស់ណាហ្នឹងហើយហ្នឹងឥឡូវចេះចុះលោកបងនាំទៅហ៊ានហើយនឹងស្រីស្នំដល់ផ្លូវវៀងយើងជួបគ្នានៅលីបចាស់លោកម្ចាស់អ៊ុយគិតមកចាត់មែនទាំងអស់គ្នាចាំស្ដាប់ទេហ៊ានទាំងអស់នឹងស្រីស្នំព្រមទាំងអង្គរៈចេញដំណើរភ្លាមមកតាមខ្ញុំបាទទាំងអស់គ្នាយើងក៏ត្រូវធ្វើដំណើរដែរបើមិនចឹងទេគ្នាអូសង្គួយដេញមកគឺពិបាកហើយលោកបងអូនបងសន្យាថាមករកខ្ញុំវិញនោះឯងអូនទុកចិត្តចុះមកទៅដល់រាជធានីធ្វើការចប់ហើយមកជួយមករកអូនវិញភ្លាមប្តីរបស់អូនធ្លាប់កោះអូនពីកាន់អត់មានទេបងប្រកែកយ៉ាងនេះបងថាបានប្រកាសជាបានលោកមិនក្រុមអូនខាងមុខមានទាហានកំពុងតែដេញសម្រាប់មនុស្សម្នាក呀呀呀你這ព្រះអម្ចាស់តូចព្រះអម្ចាស់តូចជួយខ្ញុំផងឯក្បត់នឹងដំណាក់ផងប្រចាំមុខធ្វើឲ្យមនុស្សស្លាប់ច្រើនណាស់ឥឡូវនៅមានមុខមកវាយយើងឲ្យជួយឯទៀតណាព្រះអម្ចាស់តូចខ្ញុំដឹងក៏ហើយខ្ញុំដឹងក៏ហើយពេលនេះអូសានគួយចាត់គ្នាមកសម្រាប់ខ្ញុំខ្ញុំខ្ញុំផ្លូវរត់ទេបងចាស់ទៅជួយខ្ញុំផងមិនបាច់យើងច្រើនទេយើងសម្រាប់ឲ្យសងសឹកទៅគេវាខ្លាចជាឆ្កែគ្មានម្ចាស់ទៅហើយអូសានគួយក៏មិនអល់អនវាដែរបើសម្រាប់វានៅតែធ្វើឲ្យប្លាក់ដៃខ្លួនឯងប៉ុណ្ណោះប្រអំចាស់ទៅប្រអំចាស់ទៅកុំទៅអីប្រអំចាស់ទៅប្រអំចាស់ទៅកុំទៅអីលោកមេក្រុមអ៊ុយសុំលាសិនណាទុកឲ្យពួកខ្ញុំជួបប្រងចិត្តវិក្រុងចុះមិនបាច់ទេបើសិនជាពួកខ្ញុំធ្លាក់ក្នុងដៃពួកក្បត់ទៀតនោះក៏គ្មានមុខមាត់អីរឿងលើលោកទៀតដែរថ្ងៃក្រោយបបាក់មីនឹងដៃមានមជ្ឈិអីដំណាក់ប្រងម្ចាស់ហូស្ដាប់ជានិចទឹកហូរមិនចេះដាច់ទេថ្ងៃក្រោយជួបគ្នាជម្រាបលាអស់លោកជម្រាបលាជួយខ្ញុំទៅហើយថ្ងៃក្រោយអូនឈប់ទៅកោះនិក្រីទៀតទៅបងនរមជួបបាយជួយប្រពន្ធធំចាញ់មកវិញខ្ញុំដឹងថាបងប្រកាសជាធ្វើបានបងប្រយ័ត្នខ្លួនផងណាអូនក៏ចឹងដែរលើក្រោយពេលបងជួបអូនបងចង់អូនស្អាតជាងនេះហើយតែមក
ើយចាំជិះភាសាមែនទីបំផុតបានឃើញមនុស្សវិញហើយលោកមីក្រូខ្ញុំបានមើលសុកអស់ហើយពួកចក្រៃអ៊ូសាន់គួយអត់តាមទេតាប់ខ្ញុំយល់ពួកយើងបានសុកណាស់ខ្ញុំនិយាយឲ្យថាខ្ញុំសំណាងល្អប្រកាសជាឆ្លងផុតគ្រោះថ្នាក់ប្រៀបដូចដូនារ៉ាភឺចិញ្ចាចចែងចាំងគ្រប់ទីទីនៅចាំអីទៀតរត់តែឲ្យធំជាងគេស្អាតជាងគេនៅក្នុងក្រុងនេះស្នាក់នៅទៅមនុស្សស្មានតាកូនក្រុងតូចយ៉ាងនេះមានផ្ទះដ៏ធំហើយស្អាតដល់មិនលឹងសោះណាស់លបងស៊ីលោកមីក្រូប្រណីនៅអ៊ូអ៊ីសៀងពួកយើងមករៀបចំកន្លែងឲ្យពួកគេស្នាក់នៅស្រួលបួលហើយយប់នេះខ្ញុំដាក់វេនគ្នាយាមលោកម្ចាស់អ្នកស្រីទី3ចេញមកលើហើយសូមចាំមកផ្លែអ្នកស្រីទី3មែនហើយលោកម្ចាស់និងអ្នកប្រុសស្លាប់អស់ទៅហើយហ៎បើចាំផ្ទះនេះសិតអស្រីមិនម៉ៃអ្នកស្រីទី3សួស្តីអ្នកទាំងអស់គ្នារំខានអ្នកស្រីហើយអ្នកស្រីមានឈ្មោះអីដែរប្តីខ្ញុំតកលហ្វាំងជាកូនទី3អូអញ្ចឹងគឺអ្នកស្រីហ្វាំងទី3អរគុណអ្នកស្រីទទួលពួកខ្ញុំដល់រយៈតែយ៉ាងនេះឲ្យពួកខ្ញុំស្នាក់នៅទីនេះមួយយប់អ្នកទាំងអស់គ្នាមិនបាច់គួរសំទេបានជាអ្នកទាំងអស់គ្នាមកដល់ផ្ទះខ្ញុំហើយខ្ញុំត្រូវបំពេញតួនាទីជាម្ចាស់ផ្ទះហើយគួរសំពេកហើយមីកូកអ៊ុំរាត្រីពេញមកនៅក្រៅផ្ទះកន្សែងសូត្រស្រីស្អាតអោះទំនាប់ល្អពិតជាអស្ចារ្យមែនពេលខ្ញុំមិនអាចឆ្លើយកាបានទេខ្ញុំគ្រាន់តែយកកន្សែងជូននាងហើយនិយាយថាលាហើយរាត្រីសួស្តីប៉ុណ្ណឹងគឺអាចចាត់ទុកថាជាសភាពរស់ហើយអីយើងពិតជាសភាពរស់មែនតើឡោះអ្នកស្រីទី3កន្សែងរបស់អ្នកស្រីជ្រោះអ្នកស្រីអត់អីទេខ្ញុំត្រូវរងភាពអយុត្តិធម៌តែខ្ញុំគឺជាស្រីអត់មានអំណាចអត់មានកេរ្តិ៍ឈ្មោះដូចនេះហ៎ដូចនេះរងភាពអយុត្តិធម៌អូអ្នកបម្រើរបស់អ្នកស្រីនិយាយថាឪពុកក្មេងនឹងប្តីអ្នកស្រីស្លាប់អស់ទៅហើយអត់អ្នកត្រូវការឲ្យខ្ញុំជួយអីទេលោកម្ចាស់លោកម្ចាស់ខ្ញុំសូមអង្វរបើសិនជាលោកម្ចាស់ព្រមជួយខ្ញុំខ្ញុំសុខចិត្តបម្រើលោកម្ចាស់ដើម្បីសងគុណលោកម្ចាស់វិញអេងើបឡើងសិនមកងើបឡើងសិនមកមិនចាំបាច់ដល់ថ្នាក់ធ្វើអ្នកបម្រើទេតើមានរឿងអីទីនេះមិនអាចនិយាយគ្នាបានទេបើសិនជាលោកម្ចាស់យល់ព្រមនៅយាមទី3សូមលោកម្ចាស់មកជួយខ្ញុំមកអឺគឺអ្នកស្រីទី3នៅក្នុងផ្ទះសិតតែស្រីមីម៉ាយហើយមានរឿងអយុធធរទៀតយីតិចដូចសូនអើអញ្ចឹងទៅបងសេប៉ាងអូបងនៅទីនេះទេអូនខំតែដើររកបងមកយាយតាទៅណា
អូនធ្វើដំណើរច្រើនថ្ងៃណាស់មកហើយអត់សុខខ្លាំងណាស់មិនបានទេអូននឹងស្រាប់ហើយមានរឿងធំយ៉ាងនេះអូសាន់គុយអាយមកតាមគ្រប់ពេលវេលាណាបងត្រូវទៅវិភាសាជាមួយនឹងពួកអង្គរៈរោគវិធីទប់ទល់នឹងវាអូនទៅវិញសិនទៅណែចង់ខិតទៅរកអូនណាអូនឆ្លាញ់បើដឹងដឹងហេអូម្ចាស់ស្ត្រីលោកម្ចាស់អួយយ៉ាម៉េចលោកមិនក្រពពួកខ្ញុំស៊ើបអស់ហើយក្នុងផ្ទះអត់មានមនុស្សប្រុសម្នាក់ទៀតណាហេចាំបាច់លបងនិយាយហេខ្ញុំនឹងតាមពីដមុំម្លេះហើយមានរឿងអាចយុទ្ធធរទៀតផងហ៎អូលោកមិនក្រពអួយលោកពិតជាមានកំណត់ជ្រុំហ្នឹងស្អីក៏លោកដឹងទាំងអស់ដែរនេះចុះលបងចង់ធ្វើយ៉ាងម៉េចអឺខ្ញុំយល់ថាគួរតែស៊ើបឲ្យដឹងច្បាស់បន្តិចស៊ើបឲ្យដឹងច្បាស់អឺហ្នឹងហើយយើងចេញទៅក្រៅនិយាយគ្នាហេរឿងនេះលបងធ្វើទៅបានហើយកម្លាំងរបស់ខ្ញុំទុកធ្វើកិច្ចការធំទេសម្រាប់ចឹងចុះអើយលោកមិនក្រុមយាម3ពាក់កណ្ដាលអត្រីតប្រុសមួយស្រីមួយធ្វើអញ្ចឹងមិនល្អទេដែរហេក៏ប៉ុន្តែគេមានរឿងអយុត្តិធម៌អត់តែស្រីមីម៉ាយដែលមានរឿងអយុត្តិធម៌គឺប្រកាសជាមនុស្សល្អដោយអ្នកស្រីទី3គ្រួសារជួងអញ្ចឹងបើប៉ុណ្ណឹងក៏ខ្ញុំមិនជួយគេដូចជាដាច់ធម៌មេត្តាពេកហើយហេប៉ុន្តែប្រុសមួយស្រីមួយហើយនាងជាស្រីមីម៉ាយទៀតផងបើសិនជាបានជួបពួកខ្ញុំខ្ញុំអត់បញ្ហាទេប៉ុន្តែធ្វើឲ្យខូចគេឈ្មោះរបស់គេគឺមិនល្អទេបើជារឿងអយុត្តិធម៌គឺមិនចង់ឲ្យមនុស្សកំពេកកំពុកដឹងឮហើយស្ដាប់រឿងអយុត្តិធម៌ស្ដាប់រឿងអយុត្តិធម៌លោកម្ចាស់ចូលទៅក្នុងសិនទៅចាំយើងនិយាយគ្នាស្ដាប់រឿងអយុត្តិធម៌ស្ដាប់រឿងអយុត្តិធម៌លោកម្ចាស់អញ្ជើញអង្គុយបាទតាមានរឿងអីដែរលោកម្ចាស់ប្រសាតែសិនទៅចាំខ្ញុំនិយាយប្រាប់លោកម្ចាស់ប្រសាតែបាទអឺហេបានហើយបានហើយខ្ញុំជួយខ្លួនឯងបានហើយអូហេតុអីអាយដកដង្ហើមលឿនម្ល៉េះអាយយ៉ាអានឹងចូលមកហើយអាយយ៉ាកុំចុះចិត្តខ្ញុំអ្នកកុំអូអាយយ៉ានេះនេះថាយើងហើយអើយយើងស្លាប់ហើយអុយសិបាអាយស្លាប់ហើយហេតុអីបានជាអញ្ចឹងហ៎អូអាយចាំមកទៀតហើយមកទៀតអាយអាយយ៉ាអាយអាយណែអូអូអាយយ៉ាអាយយ៉ានេះក្តីយើងហើយប៉ណ្ណឹងមិនឈឺទេអាយ៉ានេះចង់ធ្វើអីទៀតហ្នឹងហ៎នេះចង់ធ្វើអីទៀតហ្នឹងអូជិះផងជិះផងអូនេះចាំគឺនេះទេអាយ៉ាអាយ៉ាអូ
មើលក្រុមអមឡើយលោកពីក្រុមពួកយើងសឹកដឹងថាក្នុងផ្ទះនេះស្រីស្រីសឹកតែមានប្តីទាំងអស់មិនចាំដល់ខ្ញុំត្រូវកាប់6 7កង់សមទៅជាមួយនេះខ្ញុំចង់ពិភាក្សាជាមួយលោកតាលោកមីក្រុមពួកវាគឺជាកូនចៅរបស់អ៊ូសាន់គុយពួកវាចង់មកសម្លាប់លោកនិងជួយអ៊ូអ៊ីនសៀងត្រូវហើយលោកមីក្រុមនាងខាងនេះគឺនៅនេះចាំងនៅនេះចាំងនៅនេះចាំងសពពេទ្យមកអត់ធ្វើខុសចំពោះអូនទេតែខ្ញុំមាននាងខំមកជួយខ្ញុំខ្ញុំធ្វើឲ្យនាងមកសบายចិត្តខ្ញុំគួរទៅវាយមែនខ្ញុំនឹងថានាងខឹងនឹងខ្ញុំអមាញ់មិញនៅជាមួយនឹងស្រីនោះប៉ុន្តែនាងក៏មើលឃើញដែរខ្ញុំចេះតែខំគិតពីនាងនាងស្ទាបដៃខ្ញុំហើយថាប់ដៃខ្ញុំទៀតខ្ញុំចេះតែខំគិតពីនាងតែនាងនៅតែពពកខ្ញុំទៀតម្យ៉ាងទៀតខ្ញុំជាប្រុសផងធ្វើមិនអាចទ្រាំបានទៅបងណានិយាយទីបងណាបងឲ្យខ្ញុំឈប់និយាយប៉ុន្តែនាងយកប្រមនឹងខ្ញុំកុំខឹងនឹងខ្ញុំអីខ្ញុំទៅវិញហើយថាម៉េចនាងទៅតែមកដល់ចង់ទៅវិញហើយយើយើខ្ញុំហៅនាងចឹងទៅបានទេបងលេងដៃខ្ញុំតើនាងយកប្រមនឹងខ្ញុំកុំទៅអីខ្ញុំលេងដៃនាងយើយើបងខូចណាស់ថាម៉េចនាងថាខ្ញុំខូចអាយ៉ានាងនិយាយពីរូស្ដាប់ណាមែនហើយហើយបានជានាងមកជួយខ្ញុំខ្ញុំទទួលដំណឹងថាអូសានគួយចង់ធ្វើឃាតបងបាទជិះខ្ញុំមករកបងឥឡូវបងអត់អីទេខ្ញុំទៅវិញហើយថាម៉េចនាងខំធ្វើដំណើរពីចម្ងាយមករកខ្ញុំគឺខ្លាចខ្ញុំមានគ្រោះថ្នាក់យើយើនាងល្អចំពោះខ្ញុំណាមែនហើយសួនអីណៃណាសួនអើនៅភ្នំអ៊ូថៃនាងមករកខ្ញុំហើយខានជួបនាងយូរហើយមិនអីជានាងយ៉ាងម៉េចទេយើធ្វើដំណើរជាមួយគ្នាទៅនាងនឹងបានជួបគេហើយសួនអើក៏នឹងនាងណាស់ដែរអូប្រសើរណាស់ប្រសើរណាស់តែប៉ុណ្ណេះចប់រឿងហើយក៏ជាកូនកំបានគឺជាកណាត់សទេសំទូលោកស្រីអត់មានអ្នកណាធ្វើខុសចំពោះខ្ញុំទេកាលពីជាង10ឆ្នាំមុនខ្ញុំគួរតែស្លាប់បាត់ទៅហើយតែច្រើនឆ្នាំមកនេះខ្ញុំនឹកអាខើខ្លាំងណាស់ពេលនេះទេវតាបានឲ្យខ្ញុំជួបនឹងលៀងវិញលើលោកនេះគ្មានអ្វីឲ្យខ្ញុំអល់អាល័យទៀតទេThank you.
យិនអាចចង្រៃនឹងបង្ខំឲ្យអូនស្លាប់ផងយិនយិនអមេរអីវាជិះឆ្ងាយលោកសៃត្បាត់ទៅឆាប់តាមសំបេចគេយ៉ាងម៉េចអីត្រូវលីជិះឆ្ងាយទៅបាត់ហើយប៉ុន្តែអ្នកសិបកៅដំណឹងថាបានរកឃើញអត់ឃើញអមេចូនបើគាត់ជិះទៅរកអាខឺអាយឆប់នាំគ្នាតាមចាប់ពូវិបើអីនៅតែបរាជ័យទៀតអាយយកក្បាលរបស់អីមកឲ្យយើងបាត់សំដេចអូនសម្រាប់កន្លែងនេះសិនបងទៅរកអស់មកបង្កាត់ភ្លើងឲ្យលោកបងអាខឺណៃណាអូនកំប្រួយអាខឺស្នាក់នៅទីនេះហើយគ្រួសារយើងចិត្តបានជុំគ្នាហើយតាំងស្មារតីរឹងប៉ឹងឡើងណាហាត់អីមកជិះឡុងនៅទីនេះអាខឺអ្នកទាំងពីរមកទីនេះធ្វើអីមកដឹងថាកូននៅទីនេះបានជានាំម្ដាយកូនមកជួបខ្ញុំមិនចង់ជួបអ្នកទាំងពីរទេខ្ញុំស្អប់អ្នកទាំងពីរណាអាខើហេតុអីអ្នកទាំងពីរចិត្តទៅតាមខ្ញុំយើងជាគ្រួសារតែមួយគ្មាននរណារៀបរៀងមិនឲ្យគ្រួសារយើងជួបគ្នាបានទេគ្រួសារតែមួយខ្ញុំគ្មានឪពុកម្ដាយគ្មានបងប្អូនសាច់ញាតិឪពុកម្ដាយខ្ញុំស្លាប់ហើយពួកគេស្លាប់អស់ហើយថ្ងៃក្រោយខ្ញុំមិនចង់ជួបអ្នកទាំងពីរទេអ្នកទាំងពីរចាញ់ទៅទូជិនអ្នកណាក៏រួមរួយដែរលីចេឆឹងលើនេះទូជិនឯងមានស្លាប់ក៏រួមរួយចូលចូលហិចចូលយ៉ាយ៉ាតាមឯងហិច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 អាយយ៉ាហិចរួមយ៉ាហិចចូលហិចThank you.
ើលអាយតើនិយាយប្រាប់អ៊ូសាន់គួយថាបើគេទាំង3នាក់មានរឿងអីយើងនឹងទៅដំណាក់របស់អមចាស់កាត់ក្បាលវាឈប់អូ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 អកហៅពុកមកមកទៅហៅគាត់ទៅគុណតែមិនទទួលស្គាល់ពុកទេអកកូនប្រមហៅម៉ែថាម៉ែទេម៉ែសង្ឃឹមថាថ្ងៃក្រោយកូនចេះថារក្សាខ្លួនឯងហើយខ្ញុំសង្ឃឹមថាខ្លួនខ្ញុំមិនបែកជីស្រីស្អាតទៀតទេសំទោទៀតហើយ
ាខើអ្នកប្រជានាងមកទេម៉ែមកដល់នេះនឹងខ្ញុំបែកគ្នាប្រហែលខែសោះមានរឿងច្រើនដល់ម្លឹងកាត់ឡើងមកកំតាចង្រៃអីស៊ីប៉ៅនោះក៏គ្មានរឿងអ្វីកើតឡើងដែរមកកែមិនធ្វើបេសកកម្មចិនចៅមហាអ្នកគ្រូខ្ញុំក៏មិនទៅអ៊ីងណាក៏មិនបានជួបនឹងអ៊ូសានកុយខ្ញុំក៏មិនដឹងប្រវត្តិខ្លួនឯងអពុកម្ដាយខ្ញុំក៏មិនស្លាប់ឥឡូវនេះឡើយសោះតែខ្ញុំម្នាក់ឯងគត់ខ្ញុំស្អប់វាណាខ្ញុំត្រូវតែស្លាប់ពីអូខេនាងមិនមែននៅតែម្នាក់ឯងទេនៅមានខ្ញុំទៀតអូវិញយ៉ាពីទីមោហានហ្វាយយីតោមកជីមេហេស៊ីលហនហនកំជីទីនយ៉ាសុងយ៉ាញីមានហេងទឹកយេសំ生死渐生自然，随意时时伸手接受挑战。但若上了顶峰，心境已渐变，从前无愁是我。